ពូស្វិតមកទៀតហើយមកជាប្រចាំជារៀងរាល់ថ្ងៃមកធ្វើកាហ្វេសម្រាប់ខ្លួនឯងផងសម្រាប់ម៉ួយផងតែព្រឹកនេះស្ងាត់ស្ងាត់អតិថិជនអញ្ចឹងមានពេលសម្រាប់ខ្លួនឯងធ្វើកាហ្វេសម្រាប់ខ្លួនឯងញ៉ាំព្រោះឯព្រឹកនេះអឺមបើកភ្នែកអត់ចង់រួចអញ្ចឹងបើមិនធ្វើកាហ្វេខ្លួនឯងផឹកទេប្រហែលជាលក់ជូនអតិថិជនអត់បានទេព្រឹកនេះ ពុកម៉ែបងប្អូនណាដូចខ្ញុំខ្លះបើថាព្រឹកឡើងអត់បានញ៉ាំកាហ្វេទេធ្វើអីអត់កើតណាមិនមែនថាធ្វើអីអត់កើតទេគ្រាន់តែថាយើងវាធ្វើទាំងល្វើយអត់សូវមានកម្លាំងបើសម្រាប់ខ្ញុំថ្ងៃណាតែគេងអត់បានគ្រប់គ្រាន់ហើយដឹងតែល្វើយហើយបើសិនជាបានកាហ្វេមួយកែវពេលព្រឹកអេមហើយបើថាផឹកចូលក្នុងខ្លួនបានតែ1នាទី2នាទីគឺស្វាងចេះហ្មង ដូចដេកបាន8 9ម៉ោងអញ្ចឹងមិនដឹងថាកម្លាំងមកពីណាសម្រាប់ខ្ញុំអ្នកផឹកកាហ្វេឲ្យតែបានផឹកកាហ្វេចូលក្នុងខ្លួនកម្លាំងធម្មពលមកអស់ហើយធ្វើការល្អម្យ៉ាងដែរសម្រាប់អ្នកចូលចិត្តផឹកកាហ្វេបើថាអ្នកអត់ចូលចិត្តផឹកកាហ្វេគាត់អាចថាហូបតែហូបអីក៏អាចថាជួយបង្កើននូវធម្មពលបានដូចគ្នាមិនមែនថាចាំបាច់តែញ៉ាំកាហ្វេទេ ព្រួយប្រភេទតែក៏មានកាហ្វេអ៊ីនបេះដូងមិនសូវស្មោះទេមើលទៅវិច